បាទគឺវដ្តកាលជីវិតនៅក្នុងការចិញ្ចឹមរបស់រុក្ខជាតិជាពិសេសដំណាំចន្ទទីបាទថាវាមានការវិវត្តពីវដ្តកាលជីវិតនៃការលាស់ត្រួយក៏ការបែកខ្នែងនៃការបាទគេហៅថាលូតលាស់ក៏ដូចទៅដល់ឈានចូលទៅដល់ការកកពុំផ្កាឬក៏យើងហៅថាទាញផ្កាចេញរហូតទៅដល់ការថែទាំដាក់សាច់ដាក់ខមតើវាខុសគ្នាឬវាមិនបាទកន្លែងនេះខ្ញុំនឹងជម្រាបជូនទៅដល់ប្រជាកសិករឬក៏ឪពុកម៉ែបងប្អូនទាំងអស់នឹងឲ្យជ្រាបហើយឲ្យយល់អំពីការកាត់ថែទាំនៅដំណាក់កាលនីមួយនេះតើវាគួរតែថែទាំដូចម៉េចយើងចង់បញ្ជាក់ជូនថាបាទយើងត្រូវសិក្សាឬក៏ពីកតាមជ្ឈដ្ឋាន4ធំធំបាទសូមឲ្យប្រជាពលរដ្ឋប្រជាកសិករយើងបាទយកមកបាទអនុវត្តគឺទី1គេហៅថាកតាដីចឹងការធ្វើដីកាប់កាស់ដីភ្ជួរដីឲ្យបានសមស្របឬក៏ឲ្យបានស្អាតជាមុនសិនដើម្បីយើងទៅបាទយើងទៅមុននឹងដាំដំណាំឬក៏ការសម្អាតនិងការភ្ជួរនេះផងដែរវាតាក់ទងនឹងការសម្លាប់មេរោគឬក៏ការកម្ចាត់នៅគេហៅថាកាច់កពុះជីឬក៏កពុះកាក់សំណល់ឲ្យទៅជាកពុះជីលឿននោះយើងប្រើម្សៅកវោបាទវាខាកវោកសិកម្មសម្រាប់ក្រុមហ៊ុនជីធម្មជាតិ AN ក៏យើងមានម្សៅកវោនេះផលិតឡើងមកដែរចឹងយើងអាចយកទៅបាចមុនឬក៏បាចនៅបាតដណ្ដៅនោះគឺយើងមុនដាំអានេះគឺកត្តាទី1គឺកត្តាដីកត្តាទី2គឺកត្តាពូជបាទយើងត្រូវតែសិក្សាទៅដល់កត្តាពូជតើពូជដែលយើងទិញយកមកដាំគេបានគេហៅថាការផ្សំឬក៏ការបណ្ដុះនោះវាបានសមស្របទៅតាមលក្ខណៈបច្ចេកទេសអត់បាទជុំការយើងយកមកពូជដែលគេធ្លាប់នៅក្នុងម្លប់អញ្ចឹងដល់ពេលយើងយកមកដាំតែម្ដងវាអាចអន់បាទអញ្ចឹងយើងត្រូវយកមកដាក់វាឬក៏បើកដំបូលវាឲ្យបានទទួលនៅពលឺថ្ងៃមួយសប្ដាហ៍ឡើងទៅបាទបានយើងចាប់ដាំយកមកដាំបើវាអន់វាញោមមកវាញោមតាំងពីពេលយើងបើកឲ្យវាត្រូវពលឺថ្ងៃហ្នឹងបាទហើយពេលយើងទៅកត្តាទី3ហ្នឹងគេហៅថាកត្តាអាកាសធាតុតើអាកាសធាតុវាកំពុងតែភ្លៀងជ្រុំអញ្ចឹងបាទវាក៏ភ្លៀងកំពុងជ្រុំខ្លាំងដីយើងដាល់ទៅភុងភិយើងនៅតែបខំចិត្តដាំក៏អត់កើតដែរយើងភ្លៀងហើយយើងត្រូវទុកដីនឹងហាវាមួយសប្តាហ៍ឬក៏ឲ្យវារាំងភ្លៀងតិចដើម្បីឲ្យវាទទួលនៅសំងួតឬក៏សំណើមស្រស់ល្អនៃជាតិទឹកហើយបានយើងអាចទៅដាំបានមិនមែនថាឃើញអឲ្យតែភ្លៀងយើងដាំទៅវាល្អទេអញ្ចឹងការណាតែភ្លៀងជ្រុំខ្លាំងក៏វាពេលដែលយើងដាំទៅវាអាចជួបបញ្ហាដោយខ្ញុំជំរាបពីខាងដើមបាទមួយទៀតគឺកត្តាថែទាំដាក់ជីហ្នឹងឯងបាទសុភ័ក្រអញ្ចឹងកាលណាតែយើងការថែទាំដាក់ជីដូចជីធម្មជាតិគ្រាប់ AN ហេតុតែបានយើងតែងតែឲ្យគាត់យកទៅត្របាទបាទអញ្ចឹងអ្នកខ្លះគាត់ថាអឺចាំដាំរហូត2 3ខែឬក៏3ខែ4ខែចាំទៅដាក់ជីបាទទៅដាក់ជីអាពេលត្របាទរុក្ខជាតិមិនទាន់ចេះស៊ីប៉ុណ្ណឹងបាទអញ្ចឹងកន្លែងនេះខ្ញុំចង់ជំរាបជូនថាយើងណែនាំឲ្យទ្របបាទជីបាទជាពិសេសជីក្របធម្មជាតិ AN នេះគឺវាមានគុណប្រយោជន៍ទី1គឺវាជួយទៅកាច់ឲ្យដីយើងនឹងគេហៅថាកពុះជីនឹងឲ្យវាទៅជាដីផុសធូរមានសំណើមមានអុកស៊ីហ្សែនបាទដើម្បីឲ្យរុក្ខជាតិរបស់យើងនឹងវាងាយទៅនឹងការស្រូបបាទហើយប្រតិកម្មរបស់ជីធម្មជាតិ AN របស់យើងនេះវាគេហៅថាជាជីមួយគេហៅប្រតិកម្មយឺតអញ្ចឹងវាប្រតិកម្មជាមួយដីបែបសន្សំតងរំតើវាបំបែកខ្លួនបាននៅកន្លែងគុំឬក៏កន្លែងគល់ដែលយើងដាក់ដែលថាមួយរណ្ដៅនៃដើមនេះវាប្រើរយៈពេលពី7ថ្ងៃឬក៏ទៅ10ថ្ងៃបាទអញ្ចឹងវាជាទូទៅរុក្ខជាតិរបស់យើងបើយើងដាំបាទនៅពេលដែលយើងដាំលោកសុភ័ក្រតែយល់ថាគឺការដែលយើងកប់ទៅក្នុងដីនេះ
បើដីយើងមានសំណើមនឹងសារធាតុចិញ្ចឹមគ្រប់គ្រាន់គឺមួយសប្តាហ៍ទៅ10ថ្ងៃបាទគាត់ចាប់ផ្ដើមចាប់ឫសបាទបាទអញ្ចឹងបើសិនជាដីរបស់យើងទទួលនៅរងអតិពលបាទដូចជាជាតិប្រៃជាតិជូរជាតិអាស៊ីតឬក៏មជ្ឈដ្ឋានដែលគេហៅថាការធ្វើដីមិនបានល្អនោះវាទៅជាលឿងទៅវិញអញ្ចឹងដូចសំណួរដែលខ្ញុំលើកបានលើកឡើងពីដើមអញ្ចឹងបាទអញ្ចឹងសូមបញ្ជាបាទកសិករបាទមុននឹងធ្វើដំដំណាំអ្វីមួយមិនថាតចន្ទទីទេគឺយើងត្រូវតែទាំង4ចំណុចហ្នឹងគឺធំធំបាទអញ្ចឹងយើងវិលមកចំណុចដែលយើងជាសំណួរដែលប្រជាកសិករចង់ឲ្យលោកខ្ញុំបាទបកស្រាយទៅវិញនោះគឺតកតងទៅនឹងថាតើវគ្គទាំង3នៃការសន្សំធម៌ពលនៃការលាស់ត្រួយសន្សំធម៌ពលនៃការកោផ្កាឬក៏ការថែទាំដាក់សាច់ដាក់កំតើវាខុសគ្នាវាមិនបាទលោកសុភ័ក្រជាការពិតណាស់នេះវាត្រូវតែខុសគ្នាបាទវាត្រូវតែខុសគ្នាពីព្រោះវត្តការជីវិតរបស់រុក្ខជាតិមួយបាទបើយើងនិយាយអំពីវត្តការជីវិតនៃមួយឆ្នាំបាទនៃមួយឆ្នាំតែម្ដងមានតែ2ដល់10ខែពេលដែលរុក្ខជាតិចាប់ដើមលូតលាស់ឫសថ្មីបាទបដុះឫសថ្មីមកធ្វើឲ្យកោចេញជាត្រួយចេញជាស្លឹកបាទឬក៏ចេញជាមែកថ្មីមកហ្នឹងបាទវាចាប់ដើមពីវិវត្តពីគេហៅថាមួយឆាត់ទៅមួយឆាត់មួយឆាត់ទៅមួយឆាត់បាទបើយើងនិយាយថាពីស្លឹកមួយចឹងទៅចាស់ស្លឹកមួយលាស់ទៅបន្តិចទៀតស្លឹកមួយទៀតចាស់លាស់ទៅបន្តិចទៀតស្លឹកមួយទៀតចាស់បាទយើងចឹងវាវិវត្តទៅរបៀបបែបហ្នឹងតើអីការដែលយើងកោផ្កានោះបើសិនជាវាមិនមានការវិវត្តពីត្រួយទៅមុនទេផ្កាក៏វាអត់មានដែរបាទវាអត់មានទេអញ្ចឹងអ៊ំពូមីងត្រូវតែយល់ទៅថាការសន្សំធម៌ពលមិនថាតែដល់វគ្គផ្កាទេបាទយើងសំខាន់គឺតាំងតែពីត្រួយមកម្ល៉េះបាទអញ្ចឹងអ្វីដែលយើងតែងតែទទូចទៅដល់ប្រជាកសិករយើងថាដើមរដូវភ្លៀងហើយឬក៏ដើមរដូវចូលមកដល់ហើយក្រោយប្រមូលផលរួចហើយប្រជាកសិករយើងត្រូវតែរុះរះគេហៅថាសម្អាតគល់សម្អាតស្មៅក៏ដោយការតាក់តែងមែកហ្នឹងគឺដើម្បីដាក់ជីដើម្បីសន្សំធម្មពលទៅយកធួយសិនបាទអញ្ចឹងយើងក៏មកគិតទៅដល់ផ្កាប៉ុន្តែអ្វីដែលសំខាន់នោះប្រជាកសិករយើងតែងតែគាត់លំលងបាទលំលងមានន័យថាចាំទៅដល់ខែ9ចាំទៅដាក់ជីយកអវិផ្កាតែម្ដងអញ្ចឹងសួរថាបើចាន់ទីយើងទៅកាត់គេហៅថាតែងមែកស្ទើរតែមែកវាបាត់បង់អស់ទៅមួយចំនួនមែនលោកសុភ័ក្រហើយយើងអត់បានដាក់ជីដើម្បីវាចេញត្រួយនេះសួរថាវាកោផ្កាបានទេបាទវាកោផ្កាមិនបានទេឬក៏វាកោផ្កាតែវាកោបានតិចបាទកោបានតិចអញ្ចឹងភាពខុសគ្នារវាងវគ្គសន្សំធម៌ពលដើម្បីយកត្រួយនិងដើម្បីយកផ្កានេះវាត្រូវការធម្មពលខុសគ្នាបាទដូចយើងបានដឹងហើយថាអី NPK បាទយើងហៅថាសារធាតុចិញ្ចឹមចាំបាច់របស់ជីនោះបាទរុក្ខជាតិត្រូវការចាំបាច់អញ្ចឹងនៅវគ្គសន្សំធម្មពលមួយបើយើងនិយាយពីទាញពីរូបមន្តវិញមានន័យថាវគ្គដើម្បីសន្សំធម្មពលយកត្រួយវាត្រូវការពពុះអាសូតខ្ពស់បាទមានន័យថា N បាទ N ខ្ពស់អញ្ចឹងមានន័យថា N ជួយទៅបដោះឬថ្មីបដោះកោសកាដើមឬក៏លាស់មែកលាស់ធាងឬក៏លាស់ត្រួយបាទបន្ទាប់មកគឺវគ្គសន្សំធម្មពលដើម្បីតែឲ្យរុក្ខជាតិយើងដើម្បីកោផ្កាហ្នឹងគឺរុក្ខជាតិវាត្រូវការពពុះគេហៅថាផូស្វ័របាទផូស្វ័រយើងនិយាយថាតួពេបាទអញ្ចឹងពេមានតួនាទីទៅពង្រឹងកោសកាឬដើមដងស្លឹកប៉ុន្តែវាមានតួនាទីវាសំខាន់មួយគេហៅថាទៅកោផ្កាបាទទៅកោផ្កាឬក៏ទាញផ្កានឹងឲ្យចេញអូខេអញ្ចឹង NPK នេះវាមានតួនាទីគ្រាន់តែយើងនិយាយអំពីការការសន្សំធម៌ពលនៃវគ្គត្រួយនិងនៃវគ្គផ្កានេះវាខុសគ្នារួចបាត់ហើយនៃសារធាតុចិញ្ចឹមបាទចុះអាតួទី3នៃពោតិសោមការនេះបើយើងនិយាយសរុបឲ្យខ្លីគឺវាទៅជួយនៃការដាក់សាច់ដាក់ខ្លោឬក៏មានរសជាតិឈ្ងុយឆ្ងាញ់បាទអញ្ចឹងគ្រាន់តែតួ N
ពេកាវាជាចំណុចខុសគ្នារវាងវគ្គទាំង3ឲ្យបាត់ទៅហើយបើយើងសរុបឲ្យខ្លីមានន័យថាវគ្គត្រួយគឺប្រើអិនបាទឲ្យខ្ពស់វគ្គពេវគ្គផ្កាត្រូវការកើការពេឲ្យខ្ពស់ដល់ពើវគ្គផ្កាត្រូវការកាឲ្យខ្ពស់អញ្ចឹងមានន័យថាអិនពេកាវាមានតួនាទីសំខាន់ដែលយើងសរុបមកបានថាអិនជួយត្រួយពេជួយផ្កាកាជួយផ្លែអញ្ចឹងសារធាតុទាំង3ដែលយើងគេហៅថាដាក់នៅក្នុងជីនេះដូចជា GAN របស់យើងនេះបាទគឺជាយើងដាក់ដើម្បីឲ្យវាទៅជួយតាំងពីវគ្គដែលយើងគេហៅថាកត្រួយកផ្កាចេញផ្កានិងដាក់សាច់ដាក់កបតែម្ដងបាទអានេះគឺជាចំណុចសំខាន់មួយអញ្ចឹងសូមឲ្យប្រជាកសិករយើងគឺបាទរូតរះឬក៏យើងនិយាយអំពីការសន្សំធម្មពលនេះគឺជាការសំខាន់មួយបាទបើអ្នកមិនទាន់បានដាក់ជីទេបាទឬក៏អ្នកមិនទាន់បានធ្វើព្រៃឬក៏ទៅបាទសម្អាតឬក៏អនាម័យនៅក្រោមដើមចន្ទទីយើងទេបាទគឺសូមរូតរះដោយសារពេលវេលាមិនចាំយើងទេបាទអញ្ចឹងពេលវេលាអត់ចាំយើងទេដោយសារនៅវគ្គនេះគឺឥឡូវនេះគឺចាប់ដើមខែ8ហើយលោកសុភ័ក្របាទវាគៀកទៅនឹងដល់បាទឯការចេញផ្កាឬក៏គេហៅថាការកោផ្កាបាទអញ្ចឹងយើងចង់ជំរាបកន្លែងនេះចង់ឲ្យលោកសុភ័ក្រឬក៏ប្រជាកសិករយើងយល់ថាការសន្សំពាក្យថាសន្សំធម៌ពលមាត់សួរថាតើវាប្រើពេលវេលាឬក៏វាគ្រាន់តែមួយថ្ងៃចប់បាទណាអញ្ចឹងពាក្យថាសន្សំធម៌ពលមាត់គឺយើងត្រូវការប្រើពេលវេលាបាទពេលវេលាអញ្ចឹងមានន័យថាការដាក់នៅក្នុងការកោផ្ការបស់ចន្ទទីនេះបាទអញ្ចឹងយើងដាក់ដើម្បីវាកោផ្កាគឺចំនួននៃការកោផ្កាក្រំតែយើងប្រើអូម៉ូនផងបាទក៏យើងប្រើពេល45ថ្ងៃដែរបាទបាទអញ្ចឹងយើងកប់អូម៉ូនឧទាហរណ៍ដល់កប់អូម៉ូនទៅលើដំណាំស្វាយកៅរមៀតដែលយើងបញ្ជាខុសរដូវនេះវាត្រូវការពេលវេលា45ថ្ងៃបាទចុះត្រូវរំតែវាកោផ្កាទៅតាមលក្ខណៈធម្មជាតិបាទដោយពេលខ្លះគេហៅថាដោយការប្រមូលការផ្សំពីសារធាតុចិញ្ចឹមពីមជ្ឈដ្ឋានក្នុងដីអ្នកខ្លះអត់បានដាក់ជីទៅទៀតអញ្ចឹងសួរថាវាសន្សំធម្មពលតែមួយម៉ោងនោះក៏មិនអញ្ចឹងវាត្រូវការប្រើពេលវេលារហូតដល់45ថ្ងៃឬក៏60ថ្ងៃឯនោះបាទគេហៅ2ខែបើយើងនិយាយមួយខែមាន30ថ្ងៃអញ្ចឹង2ខែវា60ថ្ងៃអញ្ចឹងបើសិនជាយើងឲ្យចាន់ទីវាចេញផ្កានៅខែ11ឬក៏យើងនិយាយប្រើវាកំឡុងនៅខែ11សួរថាយើងត្រូវដាក់សន្សំធម្មពលតាំងពីពេលណាលោកសុភ័ក្រត្រូវដាក់សន្សំធម្មពលតាំងតែពីពេលខែ8អីខែ9ឬក៏ខែ10បាទវារយៈពេល2ខែហើយចុះបើដាក់សន្សំធម្មពលដើម្បីចេញផ្កាឬក៏កោផ្កានេះបើសិនជាចន្ទទីយកអត់មានត្រួយផងបាទកោផ្កាកើតទេវាកោអត់កើតទេអញ្ចឹងហើយបានជាខ្ញុំចង់ទទូចទៅដល់ប្រជាកសិករយើងបើឲ្យលោកយល់ថាមុនទាំងសន្សំធម្មពលកោផ្កានេះវាត្រូវឲ្យមានត្រួយសិនបាទអញ្ចឹងបើវិជាកសិករយើងលោកដែលមិនទាន់បានប្រើប្រាស់នៅជីសម្រាប់កប់នៅគល់របស់ចន្ទទីនោះទេបាទរូបរះនៅក្នុងការកប់ពីព្រោះយើងនៅមានពេលឲ្យវាបាទនៅក្នុងខែ8វាកកែកត្រួយមកសិនបាទវាអាចចូលទៅដល់ខែ9ឬក៏វាយឺតតិចតួចវាអាចកផ្កាតែម្ដងបាទអញ្ចឹងអានេះគឺជាចំណុចសំខាន់មួយដែលខ្ញុំចង់ឲ្យបាទអំពុមិញប្រជាកសិករយើងទាំងអស់បាទយើងត្រូវតែយល់អំពីវដ្តការជីវិតនៃការវិវត្តរបស់រុក្ខជាតិបាទវាអត់ខុសអីដែលខ្ញុំតែងតែប្រៀបធៀបថា9ខែ10ថ្ងៃរបស់មនុស្សយើងបាទលោកសុភ័ក្រគឺមានន័យថាវិវត្តតាំងតែពីដំណក់បាទរហូតទៅដល់ការកោចេញជាដៃជាជើងរហូតទៅដល់ការចេញគេហៅថាការកើតចេញមកខាងក្រៅបាទហើយសួរថាបើសិនជាយើងមិនបានកោមកទេតើគ្រាន់តែនៅសុកសុកយ៉ាថាតែងួនមួយថ្ងៃយ៉ាថាបានតែមួយខែកើតមកកើតទេវាអត់កើតវាអត់កើតទេអញ្ចឹងកន្លែងនេះគឺខ្ញុំចង់ឲ្យបាទលោក
អឺអ៊ំពុំមិញពុកម៉ែបងប្អូនទាំងអស់បាទយល់ហើយចាប់ផ្ដើមព្យាយាមបាទព្យាយាមផ្លាស់ប្ដូរបាទបើសិនជាយើងចង់ឲ្យច័ន្ទទីរបស់យើងវាអាចចេញផ្កានៅក្នុងកំឡុងខែ11ឬក៏វាយឺតយ៉ាងណាគឺឲ្យវានៅក្នុងខែ12បាទគឺជាចន្លោះមួយដែលវាជាចន្លោះសំស្របបំផុតនៅក្នុងការកាន់ផ្កាកាន់ក្តាប់របស់ចន្ទទីមូលហេតុអីបានគឺខ្ញុំនិយាយថានៅក្នុងកំឡុងខែ11និងខែ12នេះវាជាគេហៅថាពេលវេលាដែលសំស្របនៅក្នុងការគេហៅថាកាន់ក្តាប់កាន់ផ្កាដោយសារអាកាសធាតុឬក៏សីតុណ្ហភាពនៅពេលហ្នឹងវាចន្លោះពី25ទៅ28អញ្ចឹងចន្ទទីដែលវាកាន់ផ្កាកាន់ក្តាប់បានគឺវាចន្លោះពី25ទៅ28អង្សាសេអញ្ចឹងកាលណាតើវាក្តៅពេកទោះជាយើងប្រឹងដាក់ជីប្រឹងបាញ់ជីយ៉ាងណាក៏ដោយគូវាសិកានៅលោកសុភ័ក្រអញ្ចឹងនេះគឺជាចំណុចមួយដែលខ្ញុំចង់ឲ្យវិជាកសិករយើងគឺបានទទួលនៅបាទព័ត៌មានគ្រប់បច្ចេកទេសខ្លះខ្លះហើយព្យាយាមទៅចាប់ផ្ដើមបាទអ្នកដែលអត់តន់កប់ជីគឺត្រូវតែកប់ជីបាទការសន្សំធម៌ពលនៃការដាក់ជីអញ្ចឹងអ៊ំពូមីងត្រូវជ្រើសរើសយកជីណាដែលវាមាននៃសារធាតុចិញ្ចឹមគ្រប់គ្រាន់ពេញលេញល្អបាទដូចជារុក្ខជាតិនៅវគ្គទាំង3នៃធម្មពលនៅក្នុងការចេញទួយចេញផ្កាឬក៏ដាក់សាច់ហ្នឹងវាត្រូវការសារធាតុរួមផ្សំទាំង12មុខនោះលោកសុភ័ក្របាទអញ្ចឹងសារធាតុផ្សំទី1ដែលហៅសារធាតុចិញ្ចឹមចាំបាច់គឺវាមាន NPK ដែលខ្ញុំបានជម្រាបជូនហើយថា N តួនាទីវាសំខាន់នៅក្នុងការបលាស់ឬបលាស់ត្រួយអីមិញហ្នឹងពេលវាជួយតួនាទីក្នុងការកោផ្កានៅក្នុងការចេញផ្កាមកជំរាបជូនម៉ែមិញនេះហើយនឹងការវាមានតួនាទីទៅការដាក់សាច់ក្របប៉ុន្តែនៅសារធាតុចិញ្ចឹមរងរបស់វាដូចជាកាល់ស្យូមម៉ាញ៉េស្យូមបាទឬក៏ស្ពាន់ធរហ្នឹងតើវាមានតួនាទីសម្រាប់ជួយអីលោកសុភ័ក្រអញ្ចឹងកាល់ស្យូមម៉ាញ៉េស្យូមនេះតាមពិតទៅវាមានតួនាទីប្រៀបធៀបដូចថ្នាំជាតិដែរអញ្ចឹងលោកសុភ័ក្រអញ្ចឹងវាមានតួនាទីទៅធ្វើឲ្យទម្រង់នៃការកោផ្ការបស់ដំណាំចន្ទទីរបស់យើងហ្នឹងឲ្យវាពេញលេញល្អមានតែមានភាពរឹងមាំដើម្បីនៅពេលដែលផ្កាចេញមកវាកាន់ក្តាប់ឬក៏វាធន់នឹងជំងឺបើយើងប្រៀបធៀបនៃមនុស្សវិញគេថាលើបថ្នាំជាតិដែកទៅដើម្បីឲ្យសុខភាពរបស់កូននឹងរឹងមាំបាទអញ្ចឹងនៅពេលដែលយើងប្រើពួកកាល់ស្យូមម៉ាញ៉េស្យូមនេះគឺវាជួយទៅដល់ការកោផ្កាក៏ដូចការចេញផ្កាមកឲ្យវាកាន់ក្តាប់ល្អបាទអានេះគឺសារធាតុចិញ្ចឹមរងបាទចុះសារធាតុចិញ្ចឹមបន្ថែមគេហៅថាពពួកមីក្រូសារធាតុនោះដូចជាពពួកដែកទងដែកម៉ូលីដេមម៉ុនកានេសសង្កសីបូរ៉នជាដើមបាទវាជួយស្អីបាទអញ្ចឹងយើងត្រូវដឹងហើយថាសារធាតុទាំងអស់នោះមានចំណែកមានតួនាទីបាទជួយបន្ថែមខុសៗគ្នាដូចឧទាហរណ៍ដូចជាពពួកបាទបូរ៉នវាជួយនៅក្នុងការជួយឲ្យការកាន់ក្តាប់កាន់ផ្កាឬក៏ជួយបន្ថែមវាយើងនិយាយដូចកែវស្អិតចឹងលោកសុភ័ក្របាទនៅពេលដែលចេញផ្កាមកបាញ់បរន់ទៅវាជួយបំពេញសំណើមនិងបំពេញអាសារធាតុនៅតោងផ្កានឹងឲ្យវាកាន់អត់ឲ្យរួយទេបាទអាហ្នឹងគឺបរន់បាទបន្ទាប់ពីហ្នឹងទៀតដូចជាពពួកស្អីសង្កសីឬក៏ពពួកម៉ូរីដេនម៉ុនកានេះវាជួយនៅភាពគេហៅថាភាពក្រិនភាពមិនប្រកដីភាពមិនពេញលេងគឺចេញមកឬក៏រួញត្រួយរួញអីដែលវាក្នុងការអកាលលូលាស់ហ្នឹងបាទអញ្ចឹងវាទៅបំពេញផ្សេងផ្សេងគ្នាអញ្ចឹងសរុបមកវិញបាទគឺវគ្គនៅសន្សំធម្មពលដើម្បីកកគុំកាឬក៏ចេញផ្កាមកដើម្បីអកាលនោះរុក្ខជាតិនៅពេលហ្នឹងវាត្រូវការពពួកក្រៅតពី NPK មកហើយវាត្រូវការពពួកកាស្យូមម៉ាញ៉េស្យូមនិងបូរ៉ន
បាទអញ្ចឹងអ៊ំពូមិញត្រូវតែបាញ់បាទយ៉ាងណាមិញបាទគឺសារធាតុទាំងអស់នេះតើយើងគួរប្រើសារធាតុទាំងអស់ហ្នឹងតើជ្រើសរើសយកជីបែបណាបាទអញ្ចឹងយើងត្រូវជ្រើសរើសជីបែបដែលមានសារធាតុគួរផ្សំច្រើនអញ្ចឹងសារធាតុដែលគួរផ្សំច្រើននៅក្នុងជីមានតែពពួកជីធម្មជាតិទេបាទបើសិនជាសារធាតុពពួកគីមីជុំបែបខ្លះគឺវាមានតែអិនអញ្ចឹងទៅបាទវាមានតែពេនិងកាអញ្ចឹងទៅវាមានតែអិននិងពេអញ្ចឹងទៅបាទឬក៏វាមានតែបូរ៉នអញ្ចឹងទៅវាមានតែម៉ូលីដែមឬក៏មានតែកាសូម៉ាញ់សូម៉ាញ់ជាដើមបាទអញ្ចឹងយ៉ាងណាមិញដែលខាងក្រុមហ៊ុនជីធម្មជាតិ AN បាទដែលយើងផលិតពីធម្មជាតិដើម្បីរក្សាធម្មជាតិហើយយើងព្យាយាមបំពេញបាទទាំងជីក្របដែលយើងប្រឹងដាក់ជាពពួក NPK ហើយនិងពពួកមីក្រូសារធាតុដែលខ្ញុំបានជម្រាបជូនដើម្បីមិញមានទាំង Molybdenum Diamond Canes ឬក៏សង្កសីជាដើមហ្នឹងគឺដាក់ដើម្បីបំពេញទៅតម្រូវការទាំង12របស់រុក្ខជាតិនេះបាទអញ្ចឹងយើងផលិតពពួកជីក្របនេះមកសម្រាប់ឲ្យអ៊ំពុំមីងយកទៅបំពេញធម្មពលនៅតាមរយៈប្រព័ន្ធឫសមានន័យថាកប់ដីបាទបន្ទាប់ពីហ្នឹងទៀតយើងក៏ផលិតពពួកជីទឹក AN បាទដើម្បីបំពេញបាទឬក៏យើងហៅថាបាញ់បំពន់ពីលើហ្នឹងក៏ជាពពួកជីដែលវាសម្បូរទៅដោយ NPK ហើយវាមានពពួកកាសូម៉ាញ់សូមបរនដូចគ្នាបាទអញ្ចឹងទាំងពីរទាំងលើទាំងក្រោមនេះវានឹងជួយទៅក្នុងការបំពេញបាទឲ្យរុក្ខជាតិរបស់អ៊ំពូមិញហ្នឹងគឺវាកាន់ក្តឹបកាន់ផ្កាបានល្អអញ្ចឹងបាទសូមឲ្យអ៊ំពូមិញបាទអញ្ចឹងជីដែលយើងអាចយកមកប្រើបានមិនមែនមានន័យថាយើងគ្រាន់តែកប់ថាខាងក្រោមហើយចប់ទេលោកសាវកបាទយើងត្រូវតែកប់ក្រោមហើយយើងត្រូវបាញ់លើឬក៏យើងមិនមែនថាខាងក្រោមអត់មានដាក់អីសោះយើងគ្រាន់តែបាញ់ទៅលើទៅវាកាន់ក្តឹបកាន់ផ្កានោះទេបាទអញ្ចឹងយើងត្រូវតែបំពេញខាងក្រោមក៏យើងបំពេញ 70% ដែលវាស្រូបតាមអាកាសដែលរយៈប្រព័ន្ធឬសំយោគតាមរយៈប្រព័ន្ធឬមកបាទ 30% ឬក៏ 20% គឺវាស្រូបទៅតាមរយៈប្រព័ន្ធស្លឹកគឺយើងប្រើជីទឹកនេះឯងបាទអញ្ចឹងកន្លែងនេះគឺជាចំណុចសំខាន់មួយដែលប្រជាកសិករយើងត្រូវតែស្វែងយល់នៅក្នុងការកាហៅបំពេញតម្រូវការបាទអញ្ចឹងការបំពេញតម្រូវការរបស់រុក្ខជាតិនៅក្នុងការបំពេញបាទសារធាតុចិញ្ចឹមឲ្យរុក្ខជាតិនឹងចឹងរុក្ខជាតិត្រូវការ NPK ត្រូវការកាសូម៉ាញ់សូមត្រូវការពពួកដែកត្រូវការពពួកស្ពន់ធរត្រូវការពពួកម៉ូរីដែនម៉ុនកណេះឬក៏សង្កសីបរនជាដើមបាទអញ្ចឹងយើងត្រូវបំពេញវាអញ្ចឹងការប្រើប្រាស់បាទពពួកជីធម្មជាតិវាមានសារៈប្រយោជន៍ខ្លាំងបាទមិនត្រឹមតែប្រើទៅវាជួយឲ្យនិរន្តរភាពរបស់ដីរបស់យើងទទួលនៅឥទ្ធិពលនៃធម្មពលជួយចិញ្ចឹមដល់រុក្ខជាតិបានយូរទេដូចជាជីក្របធម្មជាតិ AN យើងហ្នឹងបាទដាក់ទៅក្នុងដីវាជួយបាន6ខែពេញបាទលោកសុភ័ក្របាទអញ្ចឹងយើងមិនត្រឹមតែជួយបានបាទសម្រាប់ចិញ្ចឹមនៅក្នុងឆ្នាំនោះទេវាតសម្រាប់ទៅឆ្នាំក្រោយទៀតបាទអញ្ចឹងវាគេហៅថាដាក់ទៅក្នុងដីវាផ្ដល់ធម្មពលឲ្យរុក្ខជាតិស៊ីនៅក្នុងថ្ងៃនឹងផងវាទៅបង្កើតអតិខមប្រាណនៅក្នុងដីផងបាទអញ្ចឹងយើងត្រូវជ្រើសរើសបាទជីពពុះអស់ហ្នឹងគឺយើងយកមកប្រើសួរថាបើសិនជាយើងប្រើទៅវាគ្រប់គ្រាន់នៅលោកសុភ័ក្របាទពេលខ្លះវាអត់គ្រប់គ្រាន់ទេអញ្ចឹងការដែលយើងអត់វាអត់តគ្រប់គ្រាន់អ៊ំពុំមីងក៏អាចប្រើសារធាតុគេហៅថាគីមីមួយចំនួនដូចជាការជំនួយនៅក្នុងការចេញត្រួយដូចជាពពួកអិនដូចជាបាទខ្ពស់អីជាដើមអាចយកមកបាញ់បាទដូចជាពពួកបាទយើងបាទគេហៅថាដាក់ដើម្បីឲ្យរុក្ខជាតិរបស់យើងហ្នឹងគឺក្នុងការកោផ្កាដូចជាយើងប្រើពពួក10 6 10អីជាដើមបាទអញ្ចឹងយើងត្រូវតែបំពេញវាមិនមែនថាអូយើងដាក់តែជីធម្មជាតិក្រប AN ទៅហើយយើងបាញ់អីជីទឹកធម្មជាតិ AN តាមម្ដងចប់អត់ទេលោកសុភ័ក្របាទអញ្ចឹងខ្ញុំចង់បញ្ជាក់ថា
ការកប់ជីធម្មជាតិ AN នៅខាងក្រោមបាទគឺកប់តែម្ដងហ្នឹងគឺយើងទទួលអតិពលក៏ចិញ្ចឹមហ្នឹងវាបាន6ខែបាទហើយបន្ទាប់មកគឺយើងបាញ់ជីទឹកធម្មជាតិ AN ជាបន្តបន្តគឺអាច10ទៅ15ថ្ងៃម្ដងអញ្ចឹងវាជួយមិនត្រឹមតែជួយឲ្យផ្កាឬក៏ការកោផ្កានៅបានល្អទេវាថែមទាំងជាពពុះភេទប្រភេទជីកហៅរបាំងការពារបាទអញ្ចឹងវាទៅជួយការពារសត្វល្អិតវាទៅជួយការពារជំងឺបង្កពីសន្សើមប្រៃគេហៅពពុះក្រាយជាដើមដោយសារកាលណាតែបាញ់ជីទឹករបស់យើងទៅហ្នឹងវាទៅជួយឲ្យកោសិការបស់ស្លឹកវាឡើងភ្លឺរលោងដូចមានជាតិប្រេងច្រើនលោកសវៈហើយនឹងមានរោមអីការពារពពុះសត្វល្អិតជាដើមអញ្ចឹងវាកន្លែងនេះគឺដើម្បីឲ្យការក្តឹបការផ្កាមិនឲ្យរោយនោះបាទអំពូមិញត្រូវតែបំពេញគេហៅថាសារធាតុចិញ្ចឹមឲ្យគ្រប់គ្រាន់បាទអញ្ចឹងនៅក្នុងបាទការបំពេញសារធាតុចិញ្ចឹមឲ្យគ្រប់គ្រាន់នេះបាទយើងមានបំពេញតាំងតែខាងផ្នែកនៃដីហើយនឹងបំពេញខាងផ្នែកនៃស្លឹកបាទអញ្ចឹងយើងដឹងច្បាស់ហើយថារុក្ខជាតិរបស់យើងវាត្រូវការទាំងកាសារធាតុគូផ្សំមិនមែនថាតែការធាតុចិញ្ចឹមចាំបាច់ NPK ទេវាត្រូវការសារធាតុចិញ្ចឹមគូផ្សំមករហូតទៅដល់កាសថាកាសូម៉ាញ៉េស្យូមដៃតុងដៃម៉ូលីដែមមិញតែខ្ញុំបានជម្រាបជូនខាងដើមហ្នឹងបាទគឺវាទូនាទីរបស់វាសំខាន់អញ្ចឹងដូចយើងដឹងហើយថា N មិញជួយធួយ P ជួយផ្កាអញ្ចឹងនៅពេលដែលរុក្ខជាតិវាមានផ្កាមានផ្លែហើយតែវាអត់ដាក់សាច់នេះមានន័យថារុក្ខជាតិរបស់យើងសំយោគឬក៏ការទាញយកនៃសារធាតុចិញ្ចឹមដូចជាពពុះពោតែសូមគេហៅការនឹងវាអត់បានគ្រប់គ្រាន់បាទអញ្ចឹងសារធាតុចិញ្ចឹមនេះគឺយើងឲ្យចំណាត់ថ្នាក់ទី1កាលណាដែលយើងដាក់ឲ្យវាចិញ្ចឹមគ្រប់គ្រាន់គឺវានឹងទទួលបាននៅផ្លែផ្កាពេញលេញល្អបាទអញ្ចឹងបន្ទាប់ពីនឹងមកទៀតគឺវាតាក់ទងនឹងកត្តាអាកាសធាតុឬក៏កត្តាគូផ្សំនៅក្នុងការបាញ់គេហៅថាសារធាតុពុលផងដែរបាទជាងការរុក្ខជាតិរបស់យើងកំពុងតែទទួលនឹងការស្រូបឬក៏ការសរសារធាតុចិញ្ចឹមគ្រប់គ្រាន់ប៉ុន្តែវាមានសត្វល្អិតឬក៏ជំងឺមកគេហៅថាយាយីអញ្ចឹងក៏វាធ្វើឲ្យការសន្សំធម៌ពលក្នុងការដាក់សាច់ដាក់គ្រាប់នោះគឺវាអត់បានពេញលេញដែរដូចជាពពួកក្រាឬក៏ពពួកក្រុមសត្វល្អិតគេហៅក្រុមមកជក់បាទក្រេបជញ្ជក់យកសារធាតុចិញ្ចឹមនោះគឺវាធ្វើឲ្យការដាក់សាច់ដាក់គ្រាប់គាត់ពេញលេញដែរអញ្ចឹងប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកសុភ័ក្រគឺយើងត្រូវតែសង្កត់ធ្ងន់ទៅលើសារធាតុចិញ្ចឹមមុនគេបាទរឿងកតាបំផ្លាញដោយសត្វល្អិតរឿងកតាបំផ្លាញដោយកតាអាកាសធាតុវាជារឿងមួយគួរផ្សំតាមក្រោយទេបាទប៉ុន្តែបើសិនយើងមិនបានបំពេញសារធាតុចិញ្ចឹមដូចជាពពួក NPK N ជួយទួយពេជួយផ្កាការជួយផ្លែដែលគេហៅថាទឹកស្ដីបែបកាត់កាត់ហ្នឹងណាលោកសុភ័ក្រហើយនឹងពពួកកាសូម៉ាសូមជួយទៅឲ្យកនៃការកោផ្កាមានសុខភាពល្អចេញមកមានភាពរឹងមាំធន់នឹងជំងឺធន់នឹងអាកាសធាតុហើយនឹងពពួកបូរ៉នជួយឲ្យកាន់ក្តឹបឬក៏ពពួកពូតាស្យូមជួយឲ្យការដាក់សាច់ដាក់កោបជាដើមហ្នឹងយើងត្រូវតែបំពេញបាទយើងត្រូវតែបំពេញអញ្ចឹងកន្លែងនេះបាទដើម្បីបំពេញឲ្យគ្រប់គ្រាន់ពពួកគេហៅថាការដាក់សាច់ដាក់កោបហ្នឹងបាទយើងមានពពួកជីទឹកដដែលបាទយើងអាចបាញ់បំពេញទៅលើក្រៅតែពីដាក់ជីកោបខាងក្រោមហើយប៉ុន្តែយើងអាចបូកផ្សំជាមួយគេហៅថាពពួកពូតាស្យូមខ្ពស់ដូចជាពពុះស្អីគេហៅថាសារធាតុគីមីដែលមានពោតជុំខ្ពស់ហ្នឹងគឺយើងអាចយកមកបូកផ្សំបានដើម្បីបំពេញវាឲ្យគ្រប់បាទនៅក្នុងជីទឹកធម្មជាតិ AN របស់យើងក៏មានដែរពោតជុំប៉ុន្តែពេលខ្លះគេហៅថាវាអត់គ្រប់បាទអត់គ្រប់យើងអាចបំពេញបានប៉ុន្តែទោះជាយ៉ាងណាក៏ដោយបាទលោកសុភ័ក្រគឺយើងគេហៅថាឲ្យតែបានបំពេញនៃសារធាតុចិញ្ចឹមសំខាន់ជាងគេគេហៅ 70% នៃធម្មពលពីក្នុងដីនេះតាមរយៈប្រព័ន្ធឬនេះបាទគុននៅតែគេហៅថាការកាន់ដាក់សាច់ដាក់កោពិសេសយើងប្រើជីកោ AN របស់យើងហ្នឹងគឺវាមានគ្រប់នៃសារធាតុចិញ្ចឹមបាទគ្រាន់បើតែថាវាតិចឬក៏ច្រើនវាអាចទៅផ្សំជាមួយនឹងគេហៅថាកត្តាដីរបស់យើងដែលវាមានស្រាប់ទៀតអាកាសធាតុអំណោយពេលខ្លះបាទកសិករយើងមួយចំនួនបាទគឺគាត់បានប្រើនៃជី
ធម្មជាតិ AN របស់យើងក៏លោកបានទទួលនៅទិន្នផលខ្ពស់ដែរបាទទិន្នផលខ្ពស់ដែរប៉ុន្តែអ្វីដែលសំខាន់ដែលយើងចង់សង្កត់ធ្ងន់ថ្ងៃនេះគឺលោកដែលមិនបានគេហៅថាបំពេញនិសាធានចាំឲ្យរុក្ខជាតិបាទដូចជាជីគ្រាប់ខាងក្រោមក៏មិនដាក់បាទជីខាងលើបាញ់ក៏មិនបាញ់ដល់អ្វីដែលគាត់ប្រើហ្នឹងហើយគឺប្រើតែថ្នាំស្មៅផ្នែកខាងក្រោមហើយខាងលើប្រើតែថ្នាំពពួកសត្វល្អិតឬក៏ចារសារធាតុពុលព្យាបាលជំងឺជាដើមអញ្ចឹងសួរថាស្អីដែលជួយទៅដល់ដំណាំពពួកគាត់អញ្ចឹងវាអត់ទេបាទអញ្ចឹងកន្លែងនេះខ្ញុំសូមបញ្ជាក់ឡើងវិញថាបាទសារធាតុចិញ្ចឹមដែលយើងបាទគេហៅថាផលិតនិងបាទបំពេញទៅឲ្យរុក្ខជាតិរបស់យើងគឺសំខាន់ទី1គឺអំពុមីងសំដៅទៅលើគេហៅថាពពួកសារធាតុចិញ្ចឹមគឺជីគ្រាប់គេហៅថាជីគោកគឺយើងយកទៅកប់ដីបាទទី1ហើយកប់ឲ្យត្រូវពេលវេលាបាទដូចខ្ញុំបានជម្រាបចឹងថាខែ7ចង់ឲ្យយើងចេញផ្កានៅក្នុងកំឡុងខែ11ឬក៏ខែ12លូត្រាដែលអំពុមីងរូតរះនៅក្នុងការកប់កប់ជីពីឥឡូវទៅដើម្បីវាសន្សំធម៌ពលពីមួយថ្ងៃទៅថ្ងៃនោះរយៈពេលយើងហៅថា2ខែឬក៏3ខែនោះដើម្បីឲ្យវាចេញចេញកាបាទបើសិនជាយើងអត់កប់ទេចាំតែកប់ខែ9ចាំតែកប់ខែ10វាអាចយឺតចេញការរហូតដល់ខែ1ឬក៏វាអាចចេញការរហូតដល់ខែ2បាទអានេះគឺយើងចង់ឲ្យអង្គពុមីងយល់អានេះគឺសម្រាប់ជីកបខាងក្រោមសម្រាប់ការបាញ់បំពន់ពីលើឬក៏ការទប់ស្កាត់នៃសត្វល្អិតបាទយើងមានជីទឹកមិនថាជាជីសម្រាប់ជួយទៅខ្លាចបាយបំពន់ខាងលើទេគ្រាន់តែក៏វាជាជីដែលយើងដាក់ពពួកក្ដួយស្ដៅប្រងបដោពេជ្រហ្នឹងគេហៅថារបាំងការពារអញ្ចឹងក៏យើងអាចយកទៅបាញ់បំពន់ពីលើបានដែរបាទប៉ុន្តែអ្វីដែលសំខាន់មួយទៀតនោះវាយើងនិយាយអំពីតការបំពេញធម្មពលសម្រាប់រុក្ខជាតិប៉ុន្តែយើងក៏ភ្លេចគិតទៅដល់ការការទប់ស្កាត់និងការបង្កបាទការបង្ករោគសញ្ញាមួយចំនួនបាទអញ្ចឹងយើងដឹងហើយថាដូចយើងនិយាយពីពីថាមនុស្សបាទកាលណាតែយើងឈឺយើងបំពេញនៃសារធាតុចិញ្ចឹមដូចជាយើងទៅទិញកាទៀវទិញម្ហូបដូចឆ្ងាញ់ឆ្ងាញ់សួរថារាងកាយយើងទទួលអត់ទេបាទឬក៏ទទួលទទួលបានតិចតួចបាទអញ្ចឹងគេណាតែយើងឈឺហើយអញ្ចឹងដើម្បីឲ្យយើងដាក់ជីឬក៏យើងបាញ់ជីបំពន់ពីលើឲ្យវាមានប្រសិទ្ធភាពនេះបាទយើងត្រូវតែទីមួយគេហៅទប់ស្កាត់មេរោគបង្កពីដីសិនបាទអញ្ចឹងមេរោគបង្កពីដីគឺយើងយកស្អីទៅទប់ស្កាត់បាទសារធាតុមួយដែលសំខាន់ផងគឺហៅពពួកកាសូមអុកស៊ីតអញ្ចឹងយើងហៅថាពពួកកបោកសិកម្មបាទពពួកកបោកសិកម្មអញ្ចឹងក៏សូមទទូចទៅដល់អ៊ំពុំមីងពុកម៉ែបងប្អូនទាំងអស់ឲ្យស្វែងយល់អំពីគេហៅថាកបោកសិកម្មឬក៏ស្វែងយល់អំពីសារធាតុដែលទប់ស្កាត់មេរោគបង្កពីដីតាមរយៈគេហៅថាពពួកអាស៊ីតនៅក្នុងដីឬក៏ជាតិពុលឬក៏ពពួកគេហៅថាសារធាតុគេហៅថាកាកសំណល់ផ្សេងៗដែលវាពុកផុយឲ្យលួយស្អុយទៅជាពពួកគេហៅថាផ្សិតបាទអញ្ចឹងយើងអាចប្រើកបោកសិកម្មបាទទៅតាមគល់ឬក៏ទៅតាមកន្លែងដែរកាដាមានគុលពុកផុយឲ្យលួយដែលវាសម្បូរទៅដោយសារល្អិតឬក៏កលៃកាកសំណោះបាទអញ្ចឹងនៅក្នុងក្រុមហ៊ុនជីធម្មជាតិ AN ក៏យើងបានផលិតបាទកវោកាដាកវោកសិកម្មឬក៏កវោសរីរាង AN ហ្នឹងគឺអង្គពុំមីងអាចយកទៅប្រើប្រាស់បន្ថែមដើម្បីជួយទៅដល់ការដែលយើងដាក់ជីរបស់បាទកប់នៅនឹងគល់ឬក៏បាញ់ទៅឲ្យវាបានទទួលនៅបាទហៅថាពេញលេងល្អបាទ